បាទគោរពជំរាបសួរដល់បងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយសុខភាពវិជាង20ឆ្នាំជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទបទពិសោធន៍ចំណេះដឹងផលិតផលបាទ3ហ្នឹងគឺថាសំខាន់ណាស់มันអាចអត់មានមួយណាមួយនោះទេពីព្រោះបើមានតែបទពិសោធន៍ទៅខ្វះផលិតផលក៏ពិបាកណាយើងយកផលិតផលប្រឆាំងប្រឆៀងទៅដោះស្រាយក៏អត់ចេញអោបើមានតែផលិតផលខ្វះចំណេះដឹងក៏ពិបាកគេណាអញ្ចឹងមានទាំង3ទៅល្អណាមានន័យថាបទពិសោធន៍ក៏មានចំណេះដឹងក៏មានផលិតផលក៏មានក្រុមហ៊ុន EBC យើងមានទាំង3ណាបើសិនតែបងប្អូនត្រូវការទំនាក់ទំនងដោះស្រាយបញ្ហាសុខភាពដែលមិនទាន់ដោះស្រាយចេញនោះអាចតាក់ទងមកក្រុមហ៊ុន EBC តាមរយៈអាស័យដ្ឋានផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសមាចម្ងាយ250ម៉ែត្រទូរស័ព្ទនឹងគឺមាន3ប្រព័ន្ធ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទប្រព័ន្ធទូរស័ព្ទទាំង3ខ្សែមាន Telegram ទាំងអស់ណាអាចតំណាក់តំណងមកប្រសិនបងបងប្អូនត្រូវការប្រឹក្សាយោបល់ពីរឿងសុខភាពបាទហើយជាទូទៅក្រុមហ៊ុន EBC យើងតែងតែផ្ដល់ចំណេះដឹងបាទជាទូទៅតែងតែផ្ដល់ចំណេះដឹងពីព្រោះចំណេះដឹងនេះសំខាន់ណាស់បងប្អូនយ៉ាងណាក៏ដោយយើងអត់អាចនឹងចោលចំណេះដឹងបានទេចំណេះដឹងនោះគឺថាអ្នកដោះស្រាយក៏ត្រូវតែមានអ្នកឈឺឬក៏ក្រុមគ្រួសារអ្នកឈឺក៏ត្រូវតែមានព្រោះកាលណាមានទៅវាជួយជ្រុំជ្រែងឲ្យវាឆាប់ជាឬក៏វាមានចំណេះដឹងកាន់តែច្រើនការពារជំងឺមិនឲ្យកើតបាទអញ្ចឹងអាចជើញចូលមើល YouTube បើសិនតែបងប្អូនត្រូវការចំណេះដឹងសូមអញ្ជើញចូលមើល YouTube ដោយវាយពាក្យថា EBC ពន្លឺសុខភាព EBC នឹងជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពណាអញ្ចឹង EBC ពន្លឺសុខភាពនេះជា Channel របស់ក្រុមហ៊ុន EBC ណាបាទហើយចំណែក Facebook នោះយើងមាន2មួយគឺឈ្មោះប៉ាងលីហើមួយទៀតឈ្មោះប៉ាងញឿនណាអញ្ចឹងអាចតំណាក់តំណងមកតាម Facebook ក៏បានបាទហើយ Page នោះមាន3 Page ឈ្មោះទី1គឺ EBC ពលិសុខភាពបាទនេះថាឈ្មោះនេះឈ្មោះដូច YouTube ដែរហើយមួយទៀតឈ្មោះប៉ាងលីហើមួយទៀតប៉ាងលី EBC អញ្ចឹង Page នោះមាន3បាទ Facebook មាន2 YouTube មាន1ហើយទូរស័ព្ទ3ប្រព័ន្ធណាអាចតំណាក់តំណងបានប្រសិនបើបងប្អូនត្រូវការបាទហើយជាទូទៅដូចបានលើកឡើងអញ្ចឹងថាប្រធានបទយើងនៅថ្ងៃនេះគឺយើងបន្តជាមួយនឹងមុខងារសារជាតិបំពណ៌នីមួយនីមួយថាតើសារជាតិបំពណ៌នីមួយនីមួយហ្នឹងវាធ្វើការអីវាជួយអីខ្លះក្នុងរាងកាយយើងអញ្ចឹងបងប្អូនគួរតែយល់ដឹងបាទយល់ដឹងកាន់តែច្បាស់កាន់ល្អបាទមុននឹងចូលទៅដល់បន្តភាគនៃសារជាតិបំពន់ហ្នឹងចូលដល់ភាគទី7ហើយបាទព្រោះយើងភាគទី6ចប់ពីម្សិលមិញថ្ងៃនេះចូលភាគទី7បាទអញ្ចឹងមុននឹងចូលទៅដល់ហ្នឹងខ្ញុំក៏បានរំលឹកនៅគំនិតគួរពិចារណាសម្រាប់សុខភាពណាបាទគំនិតគួរពិចារណានោះគឺថាសុខភាពល្អទៅបានអាស្រ័យទៅលើកម្រិតយល់ដឹងផ្នែកសុខភាពរបស់លោកអ្នកណាសុខភាពយើងល្អនឹងអាស្រ័យទៅលើកម្រិតយល់ដឹងផ្នែកសុខភាពរបស់យើងបើកាលណាកម្រិតយល់ដឹងសុខភាពនឹងទាបសុខភាពនឹងក៏វាមិនសូវល្អដែរ
ហើយបើអត់មានចំណេះដឹងផ្នែកសុខភាពហ្មងអានឹងរឿងហ្នឹងបាទងាកឈឺងាកឈឺញឹកញាប់មិនឈប់មិនឈរហើយរកដោះស្រាយមិនចេញទេមិនដឹងតរយណាទេណាពួកយើងវាមិនយល់ណាយើងវាមិនយល់យើងវាមិនដឹងតែម្សួលតរដោះស្រាយហ្នឹងខុសទៀតហើយបើគេមានចំណេះដឹងកាន់តែជ្រៅកាន់តែខ្ពស់ទៅលើសុខភាពគេអត់ងាយឈឺទេណាបាទអញ្ចឹងនឹងបច្ចៈជូនបងបងប្អូនបងប្អូនបានជ្រាបអញ្ចឹងអញ្ចឹងបើសិនតែចង់បានសុខភាពល្អត្រូវមានចំណេះដឹងហើយចង់មានចំណេះដឹងត្រូវស្ដាប់ត្រូវរៀនត្រូវសូត្រហើយឥឡូវនេះងាយស្រួលណាស់ចូលតា EBC ពលិសុខភាពនេះគឺមានមកកំភ្លៃហើយបាទអញ្ចឹងនឹងជំរាបជូនបងបងប្អូនបានជ្រាបអញ្ចឹងហើយចំណេះដឹងផ្នែកមុខងារសារជាតិបំពន់នេះចូលដល់ភាគទី7បាទភាគទី6ហ្នឹងរួចហើយឥឡូវខ្ញុំបាទមិនអោយខាតពេលគឺចូលទៅភាគទី7បន្តពីរឿងវីតាមីនពីរឿងរ៉ែបាទរ៉ែបាទអញ្ចឹងខ្ញុំចូលទៅចំណុចបន្តតែម្ដងកុំអោយយើងចំណាយពេលយូរព្រោះច្រើនហើយបាទរ៉ែទី10ទី19ហើយរ៉ែណាបាទបាទរ៉ែស៊ុលហ្វើហើយហើយរ៉ែស៊ុលហ្វើទី18ឥឡូវចូលដល់រ៉ែទី19បាទរ៉ែទី19រ៉ែមួយទៀតឈ្មោះហៅថាក្លរីនរ៉ែក្លរីនបានកុំច្រឡំអាក្លរីនក្លរដាក់ទឹកនោះណាក្លរដាក់ទឹកដើម្បីសម្អាតទឹកកាត់ទឹកឲ្យថ្លានោះមិនមែនរ៉ែនឹងទេណារ៉ែនេះរ៉ែជាសារជាតិបំពន់ណាឈ្មោះដូចគ្នាតែរ៉ែនេះរ៉ែជាសារជាតិបំពន់អញ្ចឹងហើយដូចយើងរ៉ែដែកអញ្ចឹងណារ៉ែដែកយើងដឹងហើយថាដែកជាលោហៈធាតុណាប៉ុន្តែរ៉ែដែកមួយទៀតនោះរ៉ែជាសារជាតិបំពន់ហើយមនុស្សត្រូវការដើម្បីអីដើម្បីជួយជួសជុលក្របឈាមក្រហមឲ្យវាមានសុខភាពល្អជាពិសេសជួយហេម៉ូក្លូប៊ីនហ្នឹងអាហ្នឹងឬរឿងដែកចំណែកក្លរីននេះក៏ចឹងដែរក្លរីននេះគឺជាប្រភេទរ៉ែមួយដែរប៉ុន្តែរ៉ែជាសារជាតិបំពន់ប៉ុន្តែរ៉ែមួយផ្សេងទៀតមិនមែនសារជាតិបំពន់ដូចគេដាក់ក្នុងទឹកហ្នឹងក៏ជាតិក្លរីនដូចគ្នាដែរប៉ុន្តែវាមិនមែនជាអាហារទេអាហ្នឹងគឺគេសម្រាប់ជួយកម្ចាត់ពពួកមេរោគបាក់តេរីអីហ្នឹងហើយជាពិសេសជួយឲ្យទឹកថ្លាបាទប៉ុន្តែអានឹងចំនួនច្រើនក៏គួរថ្នាក់ដល់សុខភាពដែរណារ៉ែក្លរីនក្នុងទឹកហ្នឹងណាបាទឥឡូវខ្ញុំបាទសូមធ្វើអត្ថាធិប្បាយពន្យល់ទៅលើរ៉ែក្លរីនដែរប៉ុន្តែរ៉ែក្លរីននេះគឺជាប្រភេទរ៉ែអាហារបំពន់បាទជួយសម្រួលចំនួនទឹកនិងប្រភេទសារជាតិបំពន់ដែលចូលទៅក្នុងកោសិកានិងចេញពីកោសិកានេះអាក្លរីនហ្នឹងអញ្ចឹងណាធម្មតាទឹកវាមិនត្រូវចូលទៅក្នុងកោសិកាហើយសារជាតិបំពន់ក៏ចឹងដែរបាទព្រោះកោសិកាអ្នកស៊ីសារជាតិបំពន់ហ្នឹងទឹកហ្នឹងក៏កោសិកាអ្នកស៊ីដែរយើងនិយាយភាសាងាយស្ដាប់ចឹងទៅប៉ុន្តែដើម្បីជួយសម្រួលឲ្យកោសិកាហ្នឹងវាស្រូបបានល្អនូវជាតិទឹកនិងសារជាតិបំពន់វាត្រូវការរ៉ែក្លរីនហ្នឹងណាណាបាទចឹងហើយបានរ៉ែក្លរីននេះក៏មានប្រយោជន៍ណាសម្រាប់សុខភាពហ្នឹងជួយសម្រួលនៅចំនួនទឹកនិងសារជាតិប្រភេទសារជាតិបំពន់ដែលចូលទៅក្នុងកោសិកានិងចេញពីកោសិកាវាក៏ព្រមទាំងរក្សាកម្រិត pH
ជំរុញបង្កើនអាស៊ីតកាពះសម្រាប់ការរំលាយអាហារជំរុញបង្កើនសកម្មភាពសរសៃប្រសាទនិងកោសិកាសាច់ដុំនិងជួយសម្រួលដល់លំហូរអុកស៊ីហ្សែននិងកាបូនឌីអុកស៊ីតនៅក្នុងកោសិកាណាបាទជួយច្រើនណារ៉ែក្លូរីនហ្នឹងណាវាជួយរក្សាកម្រិត pH កម្រិតអាស៊ីតនៅក្នុងរាងកាយហ្នឹងយើងមានពពោះកម្រិត pH ហ្នឹងយើងហៅថា pH ហ្នឹងបានន័យថាអាស៊ីតបើយើងនិយាយចំហើយបើសរពេញរបស់វាថា potential of hydrogen នៅពពោះ hydrogen បាទនៅក្នុងរាងកាយយើងហ្នឹងថា pH ហ្នឹងឯងអញ្ចឹងរ៉ែក្លូរីនហ្នឹងវាជួយ pH ហ្នឹងអូវាជួយអាស៊ីតកាពះហ្នឹងណាឲ្យមានតុល្យភាពដើម្បីជួយរំលាយអាហារព្រោះពេលខ្លះអាស៊ីតកាពះហ្នឹងវាមានចំនួនតិចពេកណាតិចពេកការរំលាយអាហារអត់ល្អហើយច្រើនពេកក៏អត់ប្រកែណាច្រើនពេកក៏ធ្វើទុកយើងវិញឃើញណាអញ្ចឹងបានក្លូរីនហ្នឹងជួយសម្រួលអូជួយសម្រួលដល់ការបង្កើនសកម្មភាពសរសៃប្រសាទជួយសម្រួលដល់កោសិកាសាច់ដុំជួយសម្រួលដល់អុកស៊ីហ្សែនណាហើយនឹងលំហូរអុកស៊ីហ្សែននិងលំហូរកាបូនឌីអុកសាយនៅក្នុងកោសិកាឃើញទេអញ្ចឹងរ៉ែហ្នឹងមាននៅក្នុងអាហារយើងហ្នឹងបន្លែផ្លែឈើយើងហ្នឹងកៅតក្លូរីនហ្នឹងក្លូរីនក៏ជួយឲ្យមានការស្រូបចូលវីតាមីន B12 និងជាតិដែកឲ្យបានល្អផងដែរឃើញទេបាទអញ្ចឹងសរុបរួមទៅបងបងប្អូនឃើញហើយក្លូរីននេះគឺជួយសុខភាពយើងសម្បើមតែយើងអត់ដឹងទេយើងអត់ដឹងថារ៉ែនឹងឈ្មោះអីហើយវាជួយយើងយ៉ាងណាណាយើងអត់បានដឹងព្រោះយើងអត់បានសិក្សារៀនសូត្រដូច្នេះយើងទទួលទានតាមយើងហៅថាតាមយថាកម្មអញ្ចឹងទៅបានក៏បានមិនបានក៏តាមតណើទៅណាប៉ុន្តែយើងកុំភ្លេចណាកាលណាយើងអត់បានគ្រប់ទេសុខភាពយើងនឹងធ្លាក់ថយហើយហើយការថយចុះនេះសុខភាពនឹងម្ដងតិចណាដល់ទីបំផុតនោះធ្ងន់ចាប់ដើមផ្ទុះជំងឺបណ្ដោយណែយើងដឹងតែពីរឿងឈឺណែដល់តែទីបំផុតកើតជំងឺបានយើងដឹងខ្លួនថាអូឈឺបាត់ហើយបាទប៉ុន្តែអាការខ្វះសារជាតិល្អល្អដែលជួយការពារជួយដោះស្រាយហ្នឹងយើងអត់បានគិតគូរទេអាហ្នឹងវាភាកច្រើនគឺមនុស្សយើងអញ្ចឹងបាទអញ្ចឹងឥឡូវយើងយល់ទៅហើយយើងបំពេញទៅណែរ៉ែក្លូរីនរ៉ែទី19រ៉ែមាន20ខ្ញុំបានបញ្យល់ហើយបាទចឹងបំពេញទៅជាស្ពីរូលីណាម៉ាកាមានរ៉ែក្លូរីននឹងជួយរួចស្រេចហើយណាគ្រាន់តែរ៉ែនឹង20ប្រភេទណាខ្ញុំបានពន្យល់ហើយរ៉ែតាមពិតរ៉ែទី20ឯនេះនៃរ៉ែទី20ហើយព្រោះថ្ងៃមុនដាក់ប៉ូតាស្យូមហើយសូដ្យូមជាមួយគ្នាបាទអញ្ចឹងនឹងចប់ពីមុខងាររបស់រ៉ែបាទមុខងាររបស់រ៉ែប៉ុន្តែបញ្ជាក់ជូនថារ៉ែរបស់យើងនេះជារ៉ែអាហារបំប៉នបាទជារ៉ែអាហារមិនមែនរ៉ែថ្មរ៉ែលោហៈធាតុអីទេណាបាទកុំអោយច្រឡំអានឹងគ្រោះថ្នាក់ដល់សុខភាពទេអាលោហៈធាតុអីហ្នឹងរ៉ែថ្មរ៉ែកំបោអីហ្នឹងសើគ្រោះថ្នាក់ទេហ្នឹងតែនេះរ៉ែអាហារបំប៉នណាបាទនឹងចង់បញ្ជាក់ជូនអញ្ចឹងឥឡូវនេះខ្ញុំបាទសុំចូលទៅដល់នៅវីតាមីនអានេះប្រូតេអ៊ីនព្រោះវីតាមីននិយាយឲ្យហើយបាទប្រូតេអ៊ីនម្ដងបាទប្រូតេអ៊ីនលើក8ប្រភេទប្រូតេអ៊ីនតាមពិតប្រូតេអ៊ីនមានដល់ទៅ18ប្រភេទទេបើលើកតែ8ប្រភេទទេព្រោះ8ប្រភេទនេះគឺសំខាន់ណាមិនបាច់ដល់10ទេឥឡូវយើងនិយាយប្រូតេអ៊ីនបងបងប្អូនដឹងហើយប្រូតេអ៊ីនភាគច្រើនយើងបានពីអីយើងបានពីសាច់
ណាបានពីពពួកសណ្ដែកសៀងបានពីពពួកក្របធញ្ញជាតិផ្សេងផ្សេងដែលជាអាហាររបស់មនុស្សយើងនឹងយើងបានមកហើយប៉ុន្តែប្រូតេអ៊ីនបើនិយាយពីរឿងសាច់មិនសូវល្អទេពីព្រោះវាដោយពពួកអាស៊ីតពពួកខ្លាញ់ពពួកអាស៊ីតណាអញ្ចឹងវាធ្វើទុកយើងវិញនៅពេលដែលយើងទទួលទានសាច់ច្រើនហើយកម្លាំងរលាយរបស់វានិយាយដល់ខ្លីថាកម្លាំងរលាយរបស់វាមិនអស់ទេឧបមាថា 100% អញ្ចឹងប្រូតេអ៊ីនរំលាយបានត្រឹមតែ 30-40% អញ្ចឹងទៅណាដល់អញ្ចឹងទៅវាប្រើប្រាស់បានតែ 30-40% ហើយពេលដែលវាអត់រលាយវាសល់ចោលក្នុងតម្រងនោមពេលដែលវាសល់ចោលក្នុងតម្រងនោមហ្នឹងឯងដែលវាធ្វើទុកតម្រងនោមនៅពេលដែលយើងទទួលទានសាច់ច្រើនពេកអាហ្នឹងក្បួនសុខភាពប្រូតេអ៊ីនពីសាច់គឺអញ្ចឹងឯងប៉ុន្តែប្រូតេអ៊ីនរបស់យើងនេះគឺមិនមែនជាជាតិសាច់ទេ spirulina maca គឺប្រូតេអ៊ីនជារុក្ខជាតិអញ្ចឹងកម្លាំងរលាយវា 97% បាទហើយប្រូតេអ៊ីនវានេះគឺល្អខ្លាំងណាកម្លាំងរលាយខ្លាំងល្អខ្លាំងវាអត់បង្កើតអាស៊ីតដូច្នេះអាកោសិការបស់យើងវាធ្វើការបានល្អណាបាទអញ្ចឹងឥឡូវខ្ញុំបាទសូមចូលទៅប្រូតេអ៊ីនទី1សរុបរួមសិនបាទសរុបរួមថារឿងប្រូតេអ៊ីននេះវាមានប្រយោជន៍អីខ្លះទៅលើរាងកាយយើងប្រូតេអ៊ីនបើយើងសិក្សាឲ្យស៊ីជម្រៅវាមានប្រយោជន៍ខ្លាំងណាស់ជាពិសេសទៅលើសាច់ដុំបាទទៅលើសាច់ដុំទៅលើជួយ collagen ទៅលើជួយជាលិកាតភ្ជាប់បាទនឹងប្រូតេអ៊ីនវាភាគច្រើនទៅលើអញ្ចឹងជួយខ្លាំងបាទជួយសាច់ដុំជួយកម្លាំងហ្នឹងគឺសម្បូរមកប្រូតេអ៊ីនផ្នែកវាគឺទៅអញ្ចឹងឯងណាបាទប៉ុន្តែយ៉ាងណាក៏ដោយមុខងារវាមួយមួយសិតតែធ្វើការមិនដូចគ្នាទាំងអស់ទេវាមានចំណុចពិសេសរៀងៗខ្លួនឥឡូវខ្ញុំបាទសូមអត្ថាធិប្បាយទៅនឹងប្រូតេអ៊ីនមួយណាឈ្មោះហៅថាអ៊ីសូលឺស៊ីនបាទអ៊ីសូលឺស៊ីនណាអ៊ីសូលឺស៊ីននេះគឺជាប្រភេទប្រូតេអ៊ីនមួយបាទឥឡូវប្រូតេអ៊ីនហ្នឹងវាធ្វើការយ៉ាងម៉េចអ៊ីសូលឺស៊ីនជាប្រភេទប្រូតេអ៊ីនដែលជួយដឹកជញ្ជូនអុកស៊ីហ្សែននៅក្នុងកោសិកាឈាមក្រហមនិងជួយបង្កើតហេម៉ូក្លូប៊ីនឃើញទេយើងស្ដាប់ទៅបាទអ៊ីសូលឺស៊ីនហ្នឹងគឺជាប្រភេទប្រូតេអ៊ីនជួយដឹកជញ្ជូនអុកស៊ីហ្សែនយើងនិយាយថាចេះយើងនិយាយថាកោសិកាឈាមក្រហមជាអ្នកដឹកអុកស៊ីហ្សែនប៉ុន្តែតាមពិតបើយើងនិយាយឲ្យស៊ីជម្រៅជាហ្នឹងគឺពពួកនេះប្រូតេអ៊ីនហ្នឹងជាអ្នកដឹកជញ្ជូនទេប៉ុន្តែគាត់ថាប្រូតេអ៊ីនហ្នឹងវានៅក្នុងហេម៉ូក្លូប៊ីនណែនៅក្នុងក្របឈាមក្រហមហ្នឹងឃើញទេដល់អញ្ចឹងយើងមិននិយាយឲ្យជ្រៅយើងនិយាយកាត់ថាក្របឈាមក្រហមហ្នឹងជាអ្នកដឹកអុកស៊ីហ្សែនបាទប៉ុន្តែប្រធានពិតគឺអ្នកដែលដឹកពិតប្រាកដនោះគឺប្រូតេអ៊ីនអស់ហ្នឹងដូចជាអ៊ីសូលឺស៊ីនហ្នឹងឯងណាបាទអញ្ចឹងនឹងបញ្យលថែមលើនឹងតិចថាអ៊ីសូលេស៊ីននេះជាប្រភេទប្រូតេអ៊ីនដែលជួយដឹកជញ្ជូនអុកស៊ីហ្សែននៅក្នុងកោសិកាឈាមក្រហមនិងជួយបង្កើតហេម៉ូក្លូប៊ីនណាហេម៉ូក្លូប៊ីននឹងជាផ្នែកមួយនៃកោសិកាឈាមក្រហមមានរហូតទៅដល់75%ហើយវាក៏ជួយគ្រប់គ្រងជាតិស្ករក្នុងឈាមជំរុញបង្កើនថាមពលនិងបង្កើនភាពធន់នឹងជំងឺឃើញទេនឹងប្រូតេអ៊ីនអ៊ីសូលេស៊ីននឹងអញ្ចឹងហើយបានយើងត្រូវមានអាប្រូតេអ៊ីនចឹងឲ្យគ្រប់គ្រាន់ណាបាទដើម្បីអីដើម្បីសុខភាពជាពិសេសហ្នឹងគឺសុខភាពក្របឈាមក្រហមហ្នឹងតែម្ដងបើយើងអត់មានទេអញ្ចឹងបានថាយើងនិយាយថាអ្នកដែលខ្វះប្រូតេអ៊ីនហ្នឹងអ្នកហ្នឹងស្លេកស្លាំងនៅខ្សោយកម្លាំងមិនសូវប្រកែក្របឈាមក្រហមហ្នឹងខ្វះ
ណាអញ្ចឹងបើគេត្រូវបំពេញប្រូតេអ៊ីនឲ្យគ្រប់ប៉ុន្តែប្រូតេអ៊ីនដែលល្អពីរុក្ខជាតិបាទ spirulina maca វាមានអាប្រូតេអ៊ីននឹងរួចស្រេចហើយណាអញ្ចឹងស្ដាប់ឲ្យតន់ទៅថាវាក៏ជួយគ្រប់គ្រងជាតិស្ករជំរុញបង្កើនធម្មពលនឹងជួយបង្កើនភាពធន់នឹងជំងឺប្រូតេអ៊ីនអ៊ីសូឡូស៊ីនក៏ជួយបង្កើនល្បឿនឲ្យឆាប់ជាសះស្បើយពីរបួសសាច់ដុំនិងគ្រប់គ្រងដល់ភាពលូតលាស់សាច់ដុំឃើញទេបាទភាគច្រើនប្រូតេអ៊ីនដូចបានលើកឡើងអញ្ចឹងថាធម្មតាយើងធ្វើការឬក៏ហាត់ប្រាណដែលខ្លាំងធ្វើការដែលធ្ងន់មនុស្សយើងមិនត្រូវការសាច់ដុំដើម្បីឲ្យវាមានកម្លាំងខ្លាំងគឺខ្លាំងនៅត្រង់សាច់ដុំហ្នឹងតើមនុស្សយើងមនុស្សដែលមានសាច់ដុំច្រើនមនុស្សហ្នឹងខ្លាំងណាអញ្ចឹងអាសាច់ដុំនេះអ្នកធ្វើការខ្លាំងហ៎កាលណាវាធ្វើការខ្លាំងហើយយូរអង្វែងសាច់ដុំហ្នឹងចាប់ដើមខ្សោយចាប់ដើមខ្សោយចាប់ដើមទ្រុឌទ្រោមឬក៏ពេលខ្លះយើងហាត់ប្រាណឬក៏ជិះកង់អីចឹងណាបាទដីរាប់10គីឡូម៉ែត្រចឹងទៅអញ្ចឹងវាត្រូវការប្រូតេអ៊ីនត្រូវការសាច់ដុំធ្វើការខ្លាំងណាហើយសាច់ដុំហ្នឹងខ្លាំងល្អបាននឹងគេហៅថាត្រឡប់មកភាពខ្លាំងក្លាឡើងវិញហ្នឹងវាអាស្រ័យទៅលើពពួកប្រូតេអ៊ីនហ្នឹងដែលយើងជួយវាដែលយើងជួយរាងកាយយើងតែកាលណារាងកាយយើងបានប្រូតេអ៊ីនអ៊ីសូឡូស៊ីនហ្នឹងធ្វើឲ្យសាច់ដុំហ្នឹងលូតលាស់ឡើងវិញណាអានឹងចង់បញ្ជាក់ជូនបងប្អូនបានជ្រាបមិនមែនថាប្រូតេអ៊ីនមួយហ្នឹងទេប្រូតេអ៊ីនផ្សេងក៏ត្រូវការអញ្ចឹងដែរបាទគាត់នឹងពន្យល់ជារួមអញ្ចឹងណានេះជាប្រូតេអ៊ីនទី1ឥឡូវប្រូតេអ៊ីនមួយទៀតប្រូតេអ៊ីនមួយទៀតឈ្មោះហៅថា methionine បាទ methionine នេះជាប្រភេទប្រូតេអ៊ីនដែលជួយបណ្ដេញជាតិពុលដែលគ្រោះថ្នាក់ដល់រាងកាយរួមមានពួកលោហៈធាតុធ្ងន់ៗឃើញទេបាទពួក methionine ហ្នឹងចឹងឯងបងប្អូនណាយើងទទួលទានទឹកអញ្ចឹងនៅក្នុងទឹកហ្នឹងគឺមានលោហៈធាតុដែរលោហៈធាតុធ្ងន់ធ្ងន់ហ្នឹងមានច្រើនណាបងប្អូនកុំឃើញថាទឹកថ្លាហ្នឹងសុទ្ធតែផ្ដល់ផលប្រយោជន៍ឲ្យយើងបានទាំងអស់មែនទេណាបើសិនអត់មានការចម្រោះត្រឹមត្រូវទេនៅក្នុងទឹកហ្នឹងមានតាំងពីបារតមានតាំងពីអាសេនិកមានតាំងពីលោហៈធ្ងន់ធ្ងន់ប្រៀបដូចជាពពួកជាតិសំណបាទពពួកខេតមៀមពពួកស្អីច្រើនណានៅក្នុងទឹកហ្នឹងហើយអាហ្នឹងគឺគ្រោះថ្នាក់ដល់រាងកាយតាបាទគ្រោះថ្នាក់ប៉ុន្តែដោយសារតែយើងទទួលទានអាហារទៅវាមានជាតិនេះវាមានជាតិមេធីអូនីនហ្នឹងប្រូតេអ៊ីនមេធីអូនីនហ្នឹងអាហ្នឹងវាជួយណាបដិញ្ញអាហ្នឹងណាវាជួយកម្ចាត់អាពួកលោហៈធ្ងន់ធ្ងន់ហ្នឹងឯងណាអញ្ចឹងហើយយើងនិយាយដល់ខ្លីថាមនុស្សយើងអ្វីដែលចូលក្នុងខ្លួនយើងមានអាល្អក៏មានអាក្រក់ក៏មានណាមានអាល្អក៏មានមានគុណសម្បត្តិក៏មានគុណវិបត្តិក៏មានណាប៉ុន្តែដោយសារតែកត្តាខ្វះចេះដឹងខ្វះការយល់ដឹងយើងក៏ច្រើនតែមានអាគុណវិបត្តិនឹងច្រើនហើយទីបំផុតយើងទទួលបានទៅវិញនៅជំងឺហើយជំងឺហ្នឹងយើងអត់ដឹងខ្លួនទេអត់ដឹងថាឈឺអីឯងពិតប្រាកដណាអាហ្នឹងឯងចង់បញ្យលជូនឲ្យបងប្អូនអញ្ចឹងណាចឹងហើយយើងស្ដាប់ទៅវាមានប្រយោជន៍ណាចឹងមេធីអូនីននេះជាប្រភេទប្រូតេអ៊ីនដែលជួយបណ្ដេញជាតិពុលដែលគ្រោះថ្នាក់ក្នុងរាងកាយរួមមានលោហៈធាតុធ្ងន់ធ្ងន់ជាច្រើនវាក៏ព្រមទាំងការពារការខូចថ្លើមពីការពុលពីអូសុតអាស៊ីតាមីណូហ្វែននិងការពារខ្លាញ់កុំឲ្យកកនៅនឹងថ្លើមឃើញទេ
ប្រយោជន៍ណាមេធីអូនីននេះប្រយោជន៍ណាបងបងប្អូនយើងផឹកថ្នាំថ្នាំទៅតាមពេទ្យណាជាពិសេសថ្នាំពពួកប៉ារ៉ាពពួកប៉ារ៉ាជាមួយនឹងពពួកអាស៊ីតាមីណូហ្វែនហ្នឹងដូចគ្នាអាស៊ីតាមីណូហ្វែនហ្នឹងគឺដូចប៉ារ៉ាអញ្ចឹងថ្នាំបាត់ក្តៅណាថ្នាំបំបត្តិឈឺក្បាលបំបត្តិគ្រុនពពួកហ្នឹងកាលណាយើងទទួលទានច្រើនពេកវាមានផលប៉ះពាល់ទៅដល់ថ្លើមដោយសារសារធាតុផ្សំរបស់វាហ្នឹងវាច្រើនធ្វើឲ្យពុលថ្លើមអញ្ចឹងហើយយើងទទួលទានច្រើនហួសកម្រិតក៏បានដែរពពួកប៉ារ៉ាសេតាមុលពពួកអាស៊ីតាមីណូហ្វែនភាគច្រើនពុលថ្លើមណាប៉ុន្តែនេះបើយើងមានសារជាតិមេធីអូនីននេះដែលជាប្រូតេអ៊ីនដ៏សំខាន់នេះជួយថ្លើមយើងកុំឲ្យពុលណាជួយថ្លើមយើងកុំឲ្យពុលណាចឹងហើយបាននេះជារឿងមួយសំខាន់ណាស់ដែលយើងត្រូវបំពេញជាមួយប្រូតេអ៊ីនអស់ហ្នឹងណាជាពិសេសហ្នឹងគឺបងបងប្អូនបងគួរប្រើប្រាស់ផលិតផល Spirulina Maca ដោយសារវាមានប្រូតេអ៊ីនអស់ហ្នឹងណាហើយម្យ៉ាងវាការពារខ្លាញ់កុំឲ្យកកនៅនឹងថ្លើមទៀតបាទខ្លាញ់វាអាចកកនឹងថ្លើមនៅពេលដែលវាមានចំនួនច្រើនជាពិសេសយើងហូបសាច់ដែលដោយខ្លាញ់ហ្នឹងគឺប្រឈមការកកនៅនឹងថ្លើមហើយណាហើយបើយើងខ្វះអាប្រូតេអ៊ីនដែលទៅរំលាយវានឹងទៀតអានឹងកាន់តែកកលឿនហើយអញ្ចឹងហើយមានអាមេធីអូនីននេះជួយរំលាយខ្លាញ់កុំឲ្យកកនៅនឹងថ្លើមណាបាទវាក៏ព្រមទាំងជួយសម្រួលភាពអស់កម្លាំងនិងកាត់បន្ថយគ្រោះថ្នាក់នៃជំងឺជ្រុះសក់មុនអាយុណានឹងសារជាតិប្រូតេអ៊ីនមេធីអូនីនបាទប្រូតេអ៊ីនឈ្មោះមេធីអូនីននឹងជួយអញ្ចឹងណាបងបងប្អូននេះជាប្រូតេអ៊ីនទី2ប្រូតេអ៊ីនទី3ប្រូតេអ៊ីនទី3ឈ្មោះវ៉ាលីនបាទវ៉ាលីនណាអញ្ចឹងបងបងប្អូនស្ដាប់ទៅវ៉ាលីនហ្នឹងវាជួយអីវ៉ាលីនជាប្រភេទប្រូតេអ៊ីនដែលមានតួនាទីក្នុងការផ្គត់ផ្គង់ថាមពលទៅដល់កោសិកាសាច់ដុំដែលមានសារៈសំខាន់ចាំបាច់ក្នុងកំឡុងពេលរាងកាយកើតជំងឺ stress ធ្ងន់ធ្ងរឃើញទេបាទពេលដែលរាងកាយនឹងវាចាប់ដើមកើត stress ហ្នឹងគឺថារាងកាយនឹងត្រូវការថាមពលហើយបាទដើម្បីទប់ទល់អាបញ្ហា stress ហ្នឹងណាបាទអញ្ចឹងបើយើងមានសារជាតិ valin ហ្នឹងគឺថាជួយឲ្យរាងកាយនឹងទប់ទល់បានរាងកាយមិនទ្រោមរាងកាយនឹងគឺថាមិនប្រែប្រួលទោះបី stress យ៉ាងណាក៏ដោយណាបាទដល់យើងមាន protein អស់ហ្នឹងអញ្ចឹងស្ដាប់ឲ្យតាន់ទៅថា valin ជាប្រភេទ proteinដែលមានតួនាទីក្នុងការផ្គត់ផ្គង់ថាមពលទៅដល់កោសិកាសាច់ដុំដែលមានសារៈសំខាន់ជាចាំបាច់ក្នុងកំឡុងពេលរាងកាយកំពុងកើត stress ណាកើត stress ធ្ងន់ធ្ងរណារាងកាយពេលខ្លះមនុស្សយើង stress ណាបាទ stress ហ្នឹងគឺយើងត្រូវបំពេញពួក protein valine ហ្នឹងឲ្យគ្រប់ទៅដើម្បីឲ្យរាងកាយហ្នឹងវាល្អកុំឲ្យវាទ្រោមណាវាក៏ជួយដល់ការលូតលាស់សាច់ដុំជួយឲ្យអរម៉ូនតុល្យភាពសម្រាប់បង្កើនកម្លាំងសកម្មភាពនិងភាពធន់ដោយបង្កើនអរម៉ូនថេស្តូស្តេរ៉ូននិងកាត់បន្ថយអរម៉ូន stress កូទីសុលណាបាទនឹងអញ្ចឹងអាកូទីសុលហ្នឹងជាអរម៉ូន stress នៅពេលដែលមនុស្សកើត stress បញ្ចេញអរម៉ូននឹងច្រើនហើយណាហើយមនុស្សប្រុសយើងវាត្រូវការអរម៉ូនមួយទៀតគឺថេស្តូស្តេរ៉ូនណាសេស្តូរ៉ូននឹងអរម៉ូនដើម្បីជួយកម្លាំងជួយឲ្យមានសកម្មភាពអានឹងក៏ជួយផ្លូវភេទដែរអរម៉ូនរបស់មនុស្សប្រុសហ្នឹងណាបាទអញ្ចឹងនឹងបងបងប្អូនស្ដាប់ឲ្យតាន់ទៅថាវាក៏ព្រមទាំងជួយដល់ការលូតលាស់សាច់ដុំ
វ៉ាលីនហ្នឹងណាជួយឲ្យអរម៉ូនតុល្យភាពសម្រាប់បង្កើនកម្លាំងបង្កើនសកម្មភាពនិងភាពធន់នឹងជំងឺដោយបង្កើនអរម៉ូនតេស្តូតេរ៉ូននឹងជួយកាត់បន្ថយអរម៉ូន stress ឈ្មោះ cortisol ណាណាបាទអញ្ចឹងនឹងជាមុខងាររបស់វ៉ាលីនណាមុខងារប្រូតេអ៊ីនឈ្មោះវ៉ាលីនណាអញ្ចឹងយើងសរុបរួមទៅថាវាជួយយើងមក complete ហើយហើយបងបងប្អូនបងប្អូនប្រើប្រាស់ spirulina maca ដែលមានណាពពួកប្រូតេអ៊ីនឈ្មោះវ៉ាលីនហ្នឹងគឺមានក្នុងនឹងរួចស្រេចហើយបាទប្រូតេអ៊ីនទី4ប្រូតេអ៊ីនទី4ឈ្មោះលឺស៊ីនបាទលឺស៊ីនបើសិនមានប្រយោជន៍សម្រាប់រាងកាយយើងបើនិយាយទៅប្រូតេអ៊ីនវាគាត់តែខុសគ្នារវាងប្រូតេអ៊ីនបានពីសាច់និងប្រូតេអ៊ីនបានពីរុក្ខជាតិណាបានពីទឹកដោះគោទឹកដោះគោក៏វានៅគ្រាន់បើដែរតែបើពីសាច់មកវាធ្វើទុកយើងបើសិនយើងហូបច្រើនណាបើសណ្តែកសៀងនៅគ្រាន់បើជាងទឹកដោះគោនឹងប្រូតេអ៊ីនមានច្រើននៅក្នុងសណ្តែកសៀងដែរណាបាទប៉ុន្តែនៅក្នុងសារាយ spirulina maca នេះសម្បូរហ្មងបាទសម្បូរប្រូតេអ៊ីនហ្នឹងណាច្រើនមានច្រើនហើយវាជារុក្ខជាតិណាអញ្ចឹងកម្លាំងស្រូបចូលហ្នឹងល្អបាទឥឡូវចូលប្រូតេអ៊ីនមួយទៀតឈ្មោះលឺស៊ីនបាទលឺស៊ីនណាប្រូតេអ៊ីនហ្នឹងណាបងបងប្អូនធ្លាប់ឮទេអាប្រូតេអ៊ីនលឺស៊ីនហ្នឹងបែបធ្លាប់ទេបើស្គាល់ទៅណាលឺស៊ីនជាប្រភេទប្រូតេអ៊ីនដែលមានតួនាទីជួយសាច់ដុំឲ្យមានកម្លាំងឡើងវិញបន្ទាប់ពីការប្រើប្រាស់ធ្ងន់ធ្ងរឃើញទេបាទជួយសាច់ដុំឲ្យមានកម្លាំងឲ្យវាល្អឡើងវិញដូចខ្ញុំបានជំរាបជូនខាងដើមអញ្ចឹងថាភាគច្រើននៃប្រូតេអ៊ីនហ្នឹងគឺជួយសាច់ដុំហើយជួយសាច់ដុំឲ្យល្អឧទាហរណ៍មនុស្សយើងហាត់ប្រាណខ្លាំងធាក់កង់លើកដុំដែកឬក៏មិនថាហាត់ប្រាណទេធ្វើការងារធ្ងន់ធ្ងរអីក៏ដោយលើកដាក់លីសែងអីក៏ដោយអាហ្នឹងឲ្យតែប្រើកម្លាំងបាទគឺវាតែងតែទ្រោមជាមួយនឹងសាច់ដុំរបស់យើងហើយអញ្ចឹងហើយដើម្បីឲ្យសាច់ដុំហ្នឹងវារលាស់រលូនវាជានាណាពេលខ្លះយើងធ្វើការធ្ងន់ទៅរហែកសាច់ដុំបងបងប្អូនអ្នកលើកដុំដៃខ្លាំងហ្នឹងលើកខុសទំនងហ្នឹងគឺអាចរហែកសាច់ដុំហ្មងបាទហើយចាប់ដើមឈឺចាប់ដើមសាច់ដុំនឹងចាប់ដើមមានរបួសអញ្ចឹងហើយបានយើងត្រូវការប្រូតេអ៊ីនអស់ហ្នឹងដើម្បីជួយឲ្យសាច់ដុំហ្នឹងវាដើរមកវិញណាឲ្យវាជានាមកវិញណាអញ្ចឹងនឹងសំខាន់ណាបងបងប្អូនសំខាន់ណាប្រូតេអ៊ីនវាជួយអញ្ចឹងជាទូទៅបាទឥឡូវប្រូតេអ៊ីនលឺស៊ីនហ្នឹងក៏អញ្ចឹងដែរឃើញទេលឺស៊ីនជាប្រភេទប្រូតេអ៊ីនដែលមានតួនាទីជួយសាច់ដុំឲ្យមានកម្លាំងឡើងវិញបន្ទាប់ពីការប្រើប្រាស់ធ្ងន់ធ្ងរនៅក្នុងការសិក្សាមួយអ្នកជិះកង់កម្រិតខ្លាំងទទួលទានសារជាតិប្រូតេអ៊ីនលឺស៊ីនបន្ទាប់ពីហាត់ប្រាណហើយបានជួយឲ្យគេជិះកាន់តែលឿននៅថ្ងៃបន្ទាប់បាទបានន័យថាអ្នកជិះកង់ស្អាជិះប៉ណ្ណាំងស្អាជើងខ្លាំងជិះកង់ណាបាទគាត់ហាត់ប្រាណហាត់អីហ្នឹងគាត់ទទួលទានអាសារជាតិលឺស៊ីនហ្នឹងជាប្រូតេអ៊ីនហ្នឹងអញ្ចឹងឃើញថាកម្លាំងរបស់គាត់ហ្នឹងខ្លាំងហើយជិះលឿនជាងទៀតថ្ងៃស្អែកឡើងដែលគេប៉ណ្ណាំងនោះដែលគេធាក់ប៉ណ្ណាំងគ្នានោះនៅខាងហ្នឹងដោយសារអីដោយសារលឺស៊ីននឹងឯងគេក៏បានរាយការណ៍មកថាមានការអស់កម្លាំងតិចតួចប៉ុណ្ណោះឃើញទេបន្ទាប់ពីជីកហើយហ្នឹងដល់សួរធ្វើតេស្តទៅថាអស់កម្លាំងដែរប៉ុន្តិចតួចវាអត់ដូចមុនធម្មតាមនុស្សយើងអ្នកកីឡាក៏ដោយនៅពេលដែលយើងហាត់
ហើយយើងជិះប៉ណ្ណឹងផ្លូវឆ្ងាយឬក៏យូរម៉ោងអញ្ចឹងវាអស់កម្លាំងលវើយបាទប៉ុន្តែបើគាត់បានប្រើលើស៊ីនហ្នឹងវាអស់ដែរបើអស់តិចតែបើអត់បានប្រើវាអស់ខ្លាំងព្រោះធម្មពលវាបញ្ចេញខ្លាំងនោះបាទជិះ2 300គីឡូម៉ែត្រអីនោះមិនធម្មតាទេបាទអញ្ចឹងនឹងចង់បញ្ជាក់ជូនអញ្ចឹងបញ្ជាក់ច្បាស់ម្ដងទៀតណាថាការសិក្សាមួយបញ្ជាក់ថាអ្នកជិះកង់កម្រិតខ្លាំងកម្រិតខ្ពស់ណាការទទួលទានប្រូតេអ៊ីនឈ្មោះលេស៊ីនបន្ទាប់ពីហាត់ប្រាណហើយបានជួយឲ្យគេជិះកាន់តែលឿននៅថ្ងៃបន្ទាប់គេក៏បានរាយការណ៍មកថាមានការអស់កម្លាំងបន្តិចតួចប៉ុណ្ណោះសារជាតិលេស៊ីនក៏បានបង្ហាញថាបានជួយកម្លាំងដល់មនុស្សចាស់ជាពិសេសអ្នកដែលបាត់បង់សាច់ដុំបាទនឹងលេស៊ីននឹងជួយទៅដល់មនុស្សចាស់មនុស្សចាស់ដែលគាត់បាត់បង់សាច់ដុំគាត់ស្គមគាត់ដូចថាមនុស្សខ្សោយណានឹងជួយណាជួយឲ្យមនុស្សចាស់ហ្នឹងគាត់មានកម្លាំងខ្លាំងឡើងវិញណាអ្នកស្គមហ្នឹងតែបាត់បង់សាច់ដុំស្គមហើយមនុស្សយើងហ៎អញ្ចឹងហើយបានថាបងបងប្អូនមានលោកតាលោកយាយឪពុកម្ដាយវ័យចាស់ចាស់ហ្នឹងប្រើប្រាស់អត់ខុសទេជាមួយនឹងផលិតផល Spirulina Maca ហ្នឹងអត់ខុសទេដោយសារអីដោយសារវាមានប្រូតេអ៊ីនអស់ហ្នឹងដូចលឺស៊ីនអីជាដើមអញ្ចឹងបាទអញ្ចឹងនឹងជាប្រូតេអ៊ីនទី4បាទប្រូតេអ៊ីនទី5បាទប្រូតេអ៊ីនទី5មានឈ្មោះហៅថាត្រីអូនីនបាទត្រីអូនីនត្រីអូនីនត្រូវបានទទួលស្គាល់ពីទូនីតិរបស់វាក្នុងការបង្កើតគ្រឹះនៃជាតិការតភ្ជាប់ឃើញទេដូចជាខូឡាជែននិងអ៊ីឡាស្ទីនណែអញ្ចឹងដែរណាជាតិការតភ្ជាប់មកបងប្អូនដឹងធម្មតាវាមានជាតិការតភ្ជាប់ពី1តគ្នានៅក្នុងស្បែកយើងហ្នឹងបាទនៅក្នុងខ្លួនយើងហ្នឹងមានជាលិកាតភ្ជាប់ហ្នឹងអញ្ចឹងអាត្រីអូនីនហ្នឹងវាជួយបង្កើតគ្រឹះអាជាលិកាតភ្ជាប់ហ្នឹងមានន័យថាធ្វើឲ្យជាលិកាតភ្ជាប់មានគ្រឹះមាំបាទនឹងចង់បញ្ជាក់ជូនឲ្យច្បាស់អញ្ចឹងណាត្រីអូនីនត្រូវបានទទួលស្គាល់ពីទូនីតិរបស់វាក្នុងការបង្កើតជាលិកាតភ្ជាប់ជួយខូឡាជែននិងអ៊ីឡាស្ទីនអញ្ចឹងដែរដូចខូឡាជែននិងអ៊ីឡាស្ទីនអញ្ចឹងដែរវាក៏ព្រមទាំងជួយរំលាយអាហារសម្រួលអារម្មណ៍នឹងការលូតលាស់សាច់ដុំណាពួកអាមីណូអាស៊ីតដូចជាត្រីអូនីនគឺជាមូលដ្ឋានគ្រឹះសម្រាប់ប្រូតេអ៊ីនណាពួកវាដើរតួសំខាន់ក្នុងរចនាសម្ព័ន្ធឆ្អឹងសាច់ដុំនិងស្បែកបាទនឹងពពួកត្រីអូនីននឹងចាត់ទុកជាពពួកអាមីណូអាស៊ីតហើយអានឹងវាជួយរចនាសម្ព័ន្ធឆ្អឹងណាសាច់ដុំស្បែកណាបង្កើតគ្រឹះឲ្យរាងកាយយើងនឹងឯងណាអញ្ចឹងត្រីអូនីននេះក៏ប្រយោជន៍ណាប្រយោជន៍ទាំងអស់និយាយចំសិប្រយោជន៍ហ៎បាទបងបងប្អូនប្អូនប្រើប្រាស់មិនខុសទេដែលយើងត្រូវការចាំបាច់ណាពួកអស់ហ្នឹងបាទសារជាតិប្រូតេអ៊ីនមួយទៀតឈ្មោះហៅថាលីស៊ីនណាបងបងប្អូនធ្លាប់ឮហើយតាមមើលលីស៊ីនហ្នឹងលីស៊ីននេះប្រយោជន៍ណាបងបងប្អូនប្រយោជន៍ខ្លាំងប្រយោជន៍សម្រាប់ក្មេងក្មេងដែលគាត់ចង់លូតកពោះចង់ឲ្យឆ្អឹងរឹងមាំអានឹងលីស៊ីនហ្នឹងហើយភាគច្រើននៅក្នុងផលិតផលលូតកម្ពស់ឆ្អឹងរឹងមាំគេច្រើនប្រើប្រូតេអ៊ីនហ្នឹងបញ្ចូលទៅក្នុងផលិតផលហ្នឹងហើយចំណាំទៅណាបងបងប្អូនចំណាំទៅណាផលិតផលសម្រាប់លូតកពោះផលិតផលសម្រាប់ធ្វើឆ្អឹងរឹងមាំហ្នឹងណាគេច្រើនប្រើលីស៊ីនហ្នឹងណាលីស៊ីនហ្នឹងសម្ដៅទៅឲ្យឆ្អឹងហ្នឹងលូតលាស់ល្អ
បាទអញ្ចឹងអ្នកដែលមានកូនក្រិនក្រិនអីហ្នឹងគេឲ្យប្រើលីស៊ីនហ្នឹងហើយជាប្រភេទប្រូតេអ៊ីនណាជាប្រភេទប្រូតេអ៊ីនឥឡូវនេះនៅក្នុង Spirulina Maca មានមកកំភ្លេណាគ្រាន់តែដូចខ្ញុំនិយាយខាងដើមចឹងថាមានតិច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 ចឹងណាប៉ុន្តែច្រើនណាតិចតិចប៉ុន្តែចំនួនប្រូតេអ៊ីននឹងមកច្រើនហើយវីតាមីនរ៉ែច្រើនបាទឥឡូវស្វែងយល់ពីលីស៊ីននឹងមួយទៀតលីស៊ីនមានតួនាទីជួយរាងកាយឲ្យស្រូបចូលកាល់ស្យូមបានល្អឃើញទេមានតួនាទីជួយឲ្យរាងកាយស្រូបចូលកាល់ស្យូមបានល្អសម្រាប់ការលូតលាស់ឆ្អឹងនិងធ្វើឲ្យឆ្អឹងរឹងមាំហើយវាក៏ដើរតួនាទីសំខាន់ក្នុងការបង្កើត collagen ដែលជាសារធាតុសំខាន់សម្រាប់ឆ្អឹងនិងជាលិកាតបភ្ជាប់រួមមានស្បែកសរសៃពួរនិងឆ្អឹងខ្ចីឃើញទេបាទនឹងតួនាទីរបស់លីស៊ីនគឺវាធ្វើការចឹងឯងណាបើសិនបងបងប្អូនយល់វាហើយប្រើប្រាស់វានឹងគឺថាល្អបំផុតជាពិសេសវ័យក្នុងកំពុងលូតលាស់ហ្នឹងយើងប្រើវាធ្វើឲ្យឆ្អឹងនឹងមាំឆ្អឹងនឹងលូតបានល្អណាអញ្ចឹងក្មេងៗដែលអាយុ2-3ឆ្នាំហ្នឹងបងប្អូនចង់ឲ្យកូនចៅនឹងលូតល្អណាកពោះកពោបានល្អប្រើប្រាស់តា Spirulina Maca ឲ្យតែជាប់បាទប្រើកាន់ខែកាន់ឆ្នាំព្រោះអានឹងវាជាធម្មជាតិតាវាជាអាហារតាណាប្រើប្រាស់ហ្នឹងអត់ឈឺផងហើយកពោះកពោឆ្អឹងហ្នឹងក៏លូតលាស់ល្អដែរព្រោះដោយសារអីដោយសារវាមានពពួកអ្នកសារជាតិល្អល្អដូចលីស៊ីនអញ្ចឹងអញ្ចឹងស្ដាប់ឲ្យតាន់ទៅថាលីស៊ីនមានតួនាទីជួយរាងកាយឲ្យស្រូបចូលកាល់ស្យូមបានល្អសម្រាប់ការលូតលាស់ឆ្អឹងនិងធ្វើឲ្យឆ្អឹងរឹងមាំហើយវាក៏ដើរតួសំខាន់ក្នុងការបង្កើត collagen ជាសារធាតុសំខាន់សម្រាប់ឆ្អឹងនិងជាលិកាតបភ្ជាប់រួមមានស្បែកនៅសរសៃពួរនិងសរសៃនិងឆ្អឹងខ្ចីណាបាទអញ្ចឹងនឹងបញ្ជាក់ជូនពីមុខងាររបស់លីស៊ីនបាទមួយទៀតប្រូតេអ៊ីនមាន8បាទដូចខ្ញុំបានលើកឡើងថាប្រូតេអ៊ីនមាន8អញ្ចឹងលើកពីប្រូតេអ៊ីន8ហ្នឹងណាបាទយល់ដឹងពីប្រូតេអ៊ីនមួយទៀតឈ្មោះថា Phenylalanine បាទ Phenylalanine អញ្ចឹងមើលអា Phenylalanine ហ្នឹងជាប្រូតេអ៊ីនវាមិន Phenylalanine ជាប្រភេទប្រូតេអ៊ីនមានតួនាទីសំខាន់សម្រាប់ជួយប្រព័ន្ធសរសៃប្រសាទខួរក្បាលជួយខួរក្បាលឲ្យធ្វើការបានល្អបង្កើនការចងចាំអារម្មណ៍ល្អរហ័សរហួនបាទអញ្ចឹងអា Phenylalanine នេះជាប្រូតេអ៊ីនដែរប៉ុន្តែវាបុកតរខួរក្បាលណាធ្វើឲ្យខួរក្បាលហ្នឹងគឺថារហ័សរហួនគិតរហ័សចងចាំធ្វើឲ្យប្រព័ន្ធប្រសាទខួរក្បាលហ្នឹងវាគេហៅថា alert ល្អណា alert ល្អហ្នឹងបានន័យថារហ័សវាសកម្មមិនឲ្យស្ពឹកណាអញ្ចឹងនេះជាប្រូតេអ៊ីនសំខាន់មួយគឺផ្នែកខួរក្បាលណាអញ្ចឹងបងប្អូនចង់បានខួរក្បាលល្អចង់បានខួរក្បាលរហ័សរហួនណារៀនឆ្លាតចងចាំល្អអីហ្នឹងកូនក្មេងៗហ្នឹងប្រើប្រាស់ Spirulina Maca ទៅផ្ទុកទៅដោយណាប្រូតេអ៊ីនឈ្មោះថា Phenylalanine ណាបាទអញ្ចឹងនេះជាប្រូតេអ៊ីនទី7ប្រូតេអ៊ីនទី8បាទប្រូតេអ៊ីនទី8ប្រូតេអ៊ីនទាំងអស់8ណាបងប្អូនបាទខ្ញុំលើកឡើង8ចំណុចហ្នឹងប្រូតេអ៊ីនមួយទៀតដែលប្រូតេអ៊ីនចុងក្រោយហ្នឹងឈ្មោះថា tryptophan ណា tryptophan នេះជាប្រូតេអ៊ីនមួយទៀតហើយណាត្រីបតូផានជាប្រភេទប្រូតេអ៊ីនមានតួនាទីជួយរាងកាយបង្កើតអរម៉ូន2យ៉ាងឈ្មោះមេឡាតូនីននិងសេរូតូនីនណាបាទមេឡាតូនីននិងសេរូតូនីនមេឡាតូនីននិងសេរូតូនីនហ្នឹងគឺជាអរម៉ូន
បាទហើយរាងកាយយើងបង្កើតអាហ្នឹងប៉ុន្តែបង្កើតអាហ្នឹងបានល្អវាអាស្រ័យទៅលើប្រូតេអ៊ីនឈ្មោះ tryptophan ហ្នឹងអញ្ចឹងបើចង់បានប្រូតេអ៊ីនហ្នឹងឲ្យបានល្អឲ្យតុល្យភាពយើងត្រូវមានត្រូវចង់បានអរម៉ូនមេឡាតូនីននិងសេរ៉ូតូនីនហ្នឹងឲ្យល្អត្រូវមានប្រូតេអ៊ីន tryptophan ហ្នឹងឲ្យគ្រប់ណាបាទឥឡូវយើងមើលអាអរម៉ូន2ហ្នឹងវាធ្វើការយ៉ាងម៉េចសម្រាប់រាងកាយយើងមេឡាតូនីនជួយសម្រួលដល់ការដេកឃើញទេបាទមេឡាតូនីននឹងជួយសម្រួលដល់ការដេកនឹងអរម៉ូនជួយឲ្យដេកស្រួលរីឯសេរ៉ូតូនីនក៏ជួយសម្រួលដល់ចំណង់ឃ្លានដំណេកអារម្មណ៍និងការឈឺចាប់បាទអាសេរ៉ូតូនីននឹងក៏ជួយដែរបាទវាជួយទៅដល់ឲ្យយើងនឹងឃ្លានណាឃ្លានអាហារសម្រួលដល់ការដេកពួនដូចគ្នាសម្រួលដល់អារម្មណ៍នឹងដែរហើយជាពិសេសហ្នឹងគឺជួយរាងកាយហ្នឹងកុំឲ្យឈឺចាប់ណាអានឹងសេរ៉ូតូនីនហ្នឹងបាទអញ្ចឹងយើងមានប្រូតេអ៊ីនសំខាន់មួយទៀតហ្នឹងគឺ tryptophan ហ្នឹងវាជាប្រូតេអ៊ីនជួយរាងកាយបង្កើតអរម៉ូន2ឈ្មោះថាមេឡាតូនីននិងសេរ៉ូតូនីនហើយអាមេឡាតូនីនហ្នឹងជួយឲ្យដេកលក់ស្រួលហើយអាសេរ៉ូតូនីនហ្នឹងជួយរៀបចំចាត់ចែងធ្វើម៉េចឲ្យមនុស្សនឹងឃ្លានណាក៏ជួយសម្រួលដល់ការដេកជួយសម្រួលដល់អារម្មណ៍បាទជួយសម្រួលដល់កុំឲ្យមានការឈឺចាប់ណាថ្លើមក៏ប្រើប្រាស់ tryptophan ដើម្បីផលិតវីតាមីន B3 ដែលត្រូវការសម្រាប់សំយោគធម្មពលនិងផលិត DNA បាទអា tryptophan ហ្នឹងក៏ថ្លើមត្រូវការខ្លាំងដែរបាទត្រូវការខ្លាំងដែរត្រូវការវាហ្នឹងដើម្បីផលិតវីតាមីន B3 ណាផលិត DNA ណានិយាយដល់ខ្លីថាវាជួយយើងមកកំភ្លេហើយបាទវាជួយយើងមកកំភ្លេណានៅក្នុងរាងកាយរបស់មនុស្សម្នាក់ម្នាក់ហ្នឹងប្រូតេអ៊ីនអស់ហ្នឹងយើងគ្រាន់តែរៀនឲ្យវាដឹងខ្លះចឹងទៅវាសៀមមានប្រយោជន៍ហើយហើយយើងរងហើយយើងអត់គិតថាវាមានប្រយោជន៍យ៉ាងណានេះដូចនេះយើងច្រើនតែបំភ្លេចវាចោលដូចថាមិនខ្វល់ខ្វាយគិតគូរអីទេឲ្យមានសារជាតិបំពន់គ្រប់អីទេយើងចឹងហើយបានមនុស្សម្នាក់ម្នាក់ហ្នឹងចេះតែកើតជំងឺមិនឈប់មិនឈរដោយសារជំងឺយើងត្រូវដឹងថាជំងឺសឹងតាញ៉ៃចំថាលើកលែងតែជំងឺកើតឡើងដោយមេរោគនិងជំងឺដែលគ្រោះថ្នាក់ជំងឺវាមានកើតឡើងដោយមេរោគកើតឡើងដោយមេរោគកើតឡើងដោយបាក់តេរីវីរុសអីចឹងណាបាទអាហ្នឹងជំងឺហ្នឹងគឺជាជំងឺមកបែបទៅអត់អីមួយទៀតវាមិនមែនជំងឺទេវាគ្រោះថ្នាក់ឧទាហរណ៍ថាគ្រោះថ្នាក់ចរាចរណ៍ឬក៏ប៉ះពាអីចឹងណាហើយអញ្ចឹងជំងឺសឹងទាំងអស់បើនិយាយសរុបរួមទៅកើតឡើងដោយសារខ្វះសារជាតិបំប៉នហ្នឹងសរុបរួមគឺកើតឡើងខ្វះសារជាតិបំប៉នតែម្ដងហើយមនុស្សអត់យល់ទេអត់យល់ថាជំងឺយើងកើតឡើងដោយសារខ្វះសារជាតិបំប៉នព្រោះអាសារជាតិបំប៉ននេះដូចជាប្រូតេអ៊ីនដូចជារ៉ែដូចជាវីតាមីនអីហ្នឹងវាជួយឲ្យរាងកាយនឹងធ្វើមុខងារបានល្អប៉ុន្តែយើងខ្វះអាហ្នឹងដល់យើងខ្វះអាហ្នឹងយើងចេះតែកើតជំងឺមិនឈប់មិនឈរហើយបន្តិចកើតអានេះបន្តិចកើតអានោះណាមិនឈប់មិនឈរដោយសារអីដោយសារសរីរាងមួយមួយហ្នឹងវាអត់អាចបំពេញមុខងារវាបានណាដូចលើកឡើងអញ្ចឹងឥឡូវយើងឧទាហរណ៍ថាឥឡូវអរម៉ូនមេឡាតូនីនអរម៉ូនឈ្មោះសេរ៉ូតូនីនឃើញទេអរម៉ូន2ហ្នឹងវាមានសារៈសំខាន់ជួយយើងប៉ុន្តែវាត្រូវការសារជាតិដូចជា tryptophan ហ្នឹងដើម្បីជួយឲ្យរាងកាយហ្នឹងផលិតអរម៉ូន2ហ្នឹងឲ្យបានគ្រប់គ្រាន់ឃើញទេ
មកមែនតាសារជាតិទីរូបានឹងណាសារជាតិមកកណោទៀតដែលរាងកាយត្រូវការដែលខ្ញុំបានអត្ថាធិប្បាយមកចូលដល់ភាគទី7ហើយបាទអញ្ចឹងបងបងប្អូនទៅស្ដាប់មើលពិចារណាមើលថាតើរាងកាយយើងវាត្រូវការអីវាត្រូវការសារជាតិប៉ុនហើយសារជាតិប៉ុននីមួយនីមួយហ្នឹងតើវាធ្វើការយ៉ាងម៉េចវាជួយយើងណាប៉ុន្តែបងប្អូនអូនភាគច្រើនមនុស្សភាគច្រើនខ្វះហ្នឹងដល់ខ្វះហ្នឹងក៏កើតជំងឺហើយដល់ពេលកើតជំងឺបែរទៅរកដោះស្រាយមិនទៅរកដោះស្រាយបំពេញឲ្យគ្រប់លក្ខខណ្ឌដែលរាងកាយត្រូវការបែរទៅដោះស្រាយប្រក្រតរោគសញ្ញាបានធ្វើប្រក្រតរោគសញ្ញាប្រក្រតរោគសញ្ញាតិចឈឺទៀតហ្នឹងបាទទៅដល់ដាក់ឲ្យអន់តិចទៅបធូរបធយបានទៅផ្ទះអីបានកន្លះខែមកឈឺទៀតហើយទៅទៀតដាក់សរុំដាក់អីឲ្យស្រួលខ្លួនអីចឹងទៅបន្ទាប់កន្លះម៉ោងឈឺទៀតកន្លះខែដល់ថ្ងៃក្រោយទៅមកថ្ងៃក្រោយមើលលែងជាបដ ாய் ពួកវាធ្ងន់ណាស់វាហួសពេលហ៎ហើយអ្វីដែលយើងត្រូវការបំពេញបង្គ្រប់ទៅដល់រាងកាយដើម្បីរាងកាយហ្នឹងមានសារជាតិគ្រប់គ្រាន់យើងអត់បានគិតគូរសរុបរួមទៅគឺថាខ្វះចំណេះដឹងខ្វះការយល់ដឹងដល់ពេលខ្វះការយល់ដឹងវាទៅជាយើងទៅរកដំណោះស្រាយអត់ត្រូវទេអញ្ចឹងបានសរុបរួមមកថាត្រូវមានចំណេះដឹងបាទត្រូវមានចំណេះដឹងបើអត់មានចំណេះដឹងទៅពិបាកហើយពិបាកហើយអានេះនិយាយរួមថាពិបាកហ្នឹងហ្មងបាទអញ្ចឹងហើយបានមនុស្សឈឺច្រើនសប្ដងៃហ្នឹងគឺភាកច្រើនអត់យល់បាទអត់ហើយអត់យល់ហ្នឹងមិនមែនតែអ្នកដែលអត់លុយទេទូទៅហ្នឹងហ្មងដែលខ្ញុំសិក្សាទៅគឺទូទៅអ្នកមានហ្នឹងក៏អត់យល់អ្នកមិនមានហ្នឹងក៏អត់យល់ណាគាត់បានរៀនបានសូត្របានដឹងផងអញ្ចឹងធ្វើមិនយល់កើតណាអញ្ចឹងទៀមទាការស្ដាប់ទៀមទាការរៀនសូត្រអាហ្នឹងបានយើងចាប់ផ្ដើមមានពន្លឺចាប់ផ្ដើមចេះគិតពិចារណាថារាងកាយយើងហ្នឹងវាត្រូវការអីហើយវាធ្វើការយ៉ាងណាណាបាទអញ្ចឹងនឹងវីតាមីនប្រូតេអ៊ីនទី8ណាបាទឥឡូវខ្ញុំបាទមិនបន្តទៀតទេពីព្រោះវាចូល40នាទីទៅហើយណាហើយសរុបប្រូតេអ៊ីនទាំងអស់វេលាថ្ងៃស្អែកគឺខ្ញុំបាទនឹងធ្វើការបញ្ចប់នៅការរៀបរាប់អត្ថាធិប្បាយទៅលើប្រូតេអ៊ីនទៅលើវីតាមីនរ៉ែបាទហើយខ្ញុំបាទនឹងអត្ថាធិប្បាយពន្យល់ទៅដល់ត្រឡប់ទៅរកជំងឺមួយមួយឲ្យបងបងប្អូនបានជ្រួតជ្រាបប៉ុន្តែក្នុងមួយរយៈខ្លីនេះខ្ញុំបានអត្ថាធិប្បាយពីសារជាតិបំប៉នមានតាំងពីពពួកវីតាមីនមានតាំងពីពពួករ៉ែបាទមានតាំងពីពពួកប្រូតេអ៊ីនហើយក៏បងបងប្អូនប្អូនអាចសរុបសេចក្តីបានថាសារជាតិបំប៉នទាំងអស់សុទ្ធតែធ្វើការឲ្យយើងបាទសុទ្ធតែធ្វើការឲ្យយើងតាមពិតណាប៉ុន្តែយើងវាអត់ដឹងយើងវាអត់ដឹងដល់ពេលយើងអត់ដឹងយើងអត់បានស្វែងរកឲ្យបានគ្រប់គ្រាន់ទេហើយយើងមើលតាំងពីវីតាមីន A វីតាមីន B1 B2 B ច្រើនទៅណាហើយវាធ្វើការយ៉ាងណាយ៉ាងណាបងបងប្អូនបើគេស្ដាប់មើលវាធ្វើការយើងទាំងអស់ទៅតាមពិតបាទហើយជាធម្មជាតិវាជួយយើងប៉ុន្តែយើងវាមិនបានគិតគូរទៅដល់វាណែណែអានេះជារឿងខុសឆ្គងបាទរឿងសុខភាពនេះខ្ញុំយល់ថាมันជាការលំបាកទេប៉ុន្តែអ្វីដែលលំបាកគឺការខ្វះចំណេះដឹងរបស់មនុស្សម្នាក់ម្នាក់ដែលមិនបានយកចិត្តទុកដាក់បាទនេះជាបញ្ហាចោតណែតែបើមានចំណេះដឹងហើយយើងបង្គ្រប់នៅសារជាតិបំប៉នឲ្យបានគ្រប់គ្រាន់អានេះគឺយើងអាចគេចផុតពីជំងឺបានច្រើនទៅហើយណែអញ្ចឹងបងបងប្អូនប្អូនគួរសិក្សាស្រាវជ្រាវរៀនសូត្រឡើងវិញបាទហើយកុំភ្លេចណាបើសិនណាបងបងប្អូនចង់ចេះចង់ដឹងចូលមើល YouTube ទៅ
វាយពាក្យ EBC ពលិសុខភាពណាបាទ EBC ពលិសុខភាពនេះជា channel YouTube របស់ក្រុមហ៊ុន EBC បាទបងៗបងប្អូនអាចមើលទៅដូចជាមុខងារទូនីតិសារជាតិបំពន់នេះមានភាគទី7នេះភាគនេះទៅហើយហើយភាគទី8ជាភាគបញ្ចប់នៅវេលាថ្ងៃស្អែកបាទអញ្ចឹងបងបងប្អូនសូមអញ្ជើញតំណាក់តំណងប្រសិនបើត្រូវការដោះស្រាយបញ្ហាសុខភាពណាមួយដែលកើតមានមិនទាន់ដោះស្រាយចេញអាចអញ្ជើញមករកក្រុមហ៊ុន ABC ណាលេខទូរស័ព្ទមាននៅ page មានអីមានមកកុំភ្លេចបាទអញ្ចឹងសូមអរគុណសូមជម្រាបលាហើយកុំភ្លេចបានទស្សនាហើយជួយ share តៗគ្នាផងបាទសូមអរគុណ